ពំនោលមួយគេនិយាយថាចូលនៅក្នុងចំណោមបុគ្គលដែលមានទំញាននៃភាពវិជ្ជមានខ្ពស់ជាងអ្នកនៅជុំវិញមនុស្សដែលមានអារម្មណ៍ល្អជាងអ្នកព្រោះធម្មពលគឺវាពិតជាមានឥទ្ធិពលចំពោះគ្នាទៅវិញទៅមកតើអ្នកធ្លាប់ជួបបុគ្គលណាម្នាក់ជាលើកដំបូងហើយអ្នកក៏បានសង្កេតឃើញដោយអារម្មណ៍ថាមានរឿងមួយដែលអ្នកពុំធ្លាប់ទទួលអារម្មណ៍ដែរទេហេតុអ្វីក៏ប៉ុន្តែมันមានអារម្មណ៍ល្អឡើយអ្នកច្រើនតែដឹងនៅពេលក្រោយថាហេតុអ្វីបានជាមានអារម្មណ៍បែបនេះរឿងនេះគឺយើងចង់និយាយអំពីធម្មពលគឺมันបានបោកបញ្ឆោតយើងនោះឡើយអ្នកក៏ប្រហែលជាធ្លាប់មានអារម្មណ៍ដែលផ្ទុយពីនេះដូចគ្នាដែរគឺមានមនុស្សមួយចំនួនដែលយើងច្រើនតែវាតម្លៃថាពោពេញទៅដោយធម្មពលល្អល្អដែលយើងហៅថាធម្មពលវិជ្ជមានហើយដែលមែនទែនទៅវារមែងធ្វើឲ្យមនុស្សដែលនៅជុំវិញមានអារម្មណ៍ល្អជាមួយគ្នាជានិច្ចដែរបុគ្គលដែលគិតវិជ្ជមានតែងតែអាចផ្ដល់នូវទស្សនៈទៅលើបញ្ហារបស់យើងបានយ៉ាងល្អប្រសើរដោយសារតែពួកគេមានអារម្មណ៍វិជ្ជមាននិងមានទំនោរនៅក្នុងការមានទស្សនៈវិជ្ជមានអំពីអ្វីដែលយើងកំពុងតែប្រឈមមុខនៅក្នុងជីវិតពួកគេក៏នឹងព្យាយាមផ្ដល់គុណសម្បត្តិចំពោះបញ្ហាទាំងឡាយផ្ដល់គុណតម្លៃចំពោះជីវិតហើយជួយឲ្យយើងអាចទៅផ្ដោតអ្វីដែលលើកកម្ពស់អារម្មណ៍ល្អៗនៅក្នុងនៃស្ថានភាពបានកាន់តែប្រសើរឡើងហេតុដូច្នេះហើយទំនាក់ទំនងជាមួយនឹងបុគ្គលវិជ្ជមានគឺជារឿងសំខាន់ពេលដែលអ្នកចំណាយពេលវេលាជាមួយនឹងបុគ្គលដែលបន្ថែមគុណតម្លៃឲ្យជីវិតនឹងធ្វើឲ្យអ្នកមានអារម្មណ៍កាន់តែល្អប្រសើរឡើងអ្នកក៏នឹងទទួលយករបៀបនៃការគិតដែលលើកទឹកចិត្តប្រកបទៅដោយនៃស្ថានភាពហើយជាទឹកតាំងដែលឆ្លុះបញ្ចាំងអំពីរឿងដែលអ្នកទទួលបានត្រឡប់មកវិញនោះគឺអារម្មណ៍វិជ្ជមាននៅក្នុងនៃស្ថានភាព vibration នៅពេលដែលយើងស្រូបទាញមនុស្សដែលមានការរំញ័រចូលនៅក្នុងរលកហ្វ្រេកង់ដូចគ្នាដូច្នេះហើយនៅពេលដែលយើងពើប្រទះទៅនឹងបញ្ហាឬក៏ឧបសគ្គនៃអារម្មណ៍វិជ្ជមានជានិច្ចកាលពីបុគ្គលដែលគិតវិជ្ជមាននោះយើងក៏នឹងស្រូបទាញនឹងបុគ្គលវិជ្ជមានចូលមកក្នុងជីវិតរបស់យើងកាន់តែច្រើនវាគឺជាហេតុផលដែលជំរុញឲ្យអ្វីៗនៅជុំវិញខ្លួនកាន់តែល្អប្រសើរឡើងកាន់តែមានរឿងល្អល្អឡើងជាដើមសារជាតិរបស់មនុស្សយើងគឺសំខាន់ជាងអ្វីៗទាំងអស់សារជាតិរបស់មនុស្សគឺពិបាកនៅក្នុងការកែប្រែណាស់គេអាចកែប្រែដើមឈើឲ្យคล้ายទៅជាអ្វីទៅតាមការចម្លាក់កាយឆ្នៃតែពិបាកនៅក្នុងការកែប្រែសារជាតិរបស់មនុស្សណាស់ការរាប់អាននៅក្នុងជីវិតរបស់មនុស្សប្រចាំថ្ងៃគឺជារឿងសំខាន់នៅក្នុងសៀវភៅនៅណានៅក្នុងបន្ទប់របស់អ្នកគឺអ្នកនិពន្ធបានរៀបរាប់យ៉ាងលម្អិតអំពីបុគ្គលដែលមានឥទ្ធិពលនៅក្នុងជីវិតបុគ្គលណាដែលចូលមកក្នុងជីវិតរបស់អ្នកទោះនៅក្នុងរូបភាពដែលណាក៏ដោយចុះពួកគេសិតតែមានឥទ្ធិពលយ៉ាងសំខាន់ទៅដល់ជីវិតសិតតែប៉ះពាល់ទៅដល់អារម្មណ៍អនាគតចំណង់ចំណូលចិត្តក៏ដូចជារបៀបដែលអ្នករិះភ្លេចឆ្លប់បញ្ចាំងមកឲ្យខ្លួនឯងដែរចូលនៅក្បែរបុគ្គលណាដែលជួយឲ្យការគិតរបស់អ្នកកាន់តែប្រសើរដែលជួយឲ្យការគិតរបស់អ្នកទាញទៅរកផ្លូវវិជ្ជមាននិងនៅក្នុងនៃស្ថានភាពមនុស្សអាចបដូរខ្លួនឯងបានតាមរយៈការផ្លាស់ប្ដូរនៃការគិតរបស់គេការគិតគឺជាអ្វីៗដែលចាត់ចែងឲ្យគេមានរបៀបរៀបរយទៅដល់មនុស្សដោយសម្របសម្រួលរវាងសភាវគតិឲ្យស៊ីគ្នាជាមួយហេតុផលនៃទង្វើដែរសភាវគតិគឺជាមូលដ្ឋានគ្រឹះនៃអារម្មណ៍បើយើងគ្រប់គ្រងសភាវគតិបានល្អយើងនឹងគ្រប់គ្រងអារម្មណ៍ល្អបើយើងគ្រប់គ្រងអារម្មណ៍បានល្អយើងក៏នឹងដាំបណ្ដុះនិស័យល្អល្អកាន់តែច្រើនឡើងច្រើនឡើងឲ្យចូលមកក្នុងជីវិតរបស់យើងដែរ
ភាពខុសគ្នារវាងមនុស្សនិងសត្វនោះគឺស្ថិតទៅលើសក្តានុពលនៃការគិតក៏ដូចជាទស្សនៈរូបារម្មណ៍ភាសានិងឧបករណ៍ផ្សេងៗជាដើមហេតុដូច្នេះហើយបានជាយើងគិតថាការគិតនាំទៅរកជីវិតដែលល្អប្រសើរផ្លាស់ប្ដូរការគិតជីវិតកាន់តែប្រសើរជាដើមគោលដៅដ៏ធំធេងរបស់មនុស្សយើងគឺការបានជួបជាមួយនឹងសេចក្តីសុខនិងភាពស្ងប់ស្ងាត់នៅក្នុងចិត្តគំនិតបុគ្គលឯណានេះមួយក៏ចង់បាននូវភាពរីករាយជាមួយនឹងអារម្មណ៍វិជ្ជមានដែរមិនថានៅក្នុងទិដ្ឋភាពស្នេហាការទទួលរួសរាយរាក់ទាក់ស្វាគមន៍ការពេញចិត្តសោមនស្សរីករាយឬក៏ការសម្រេចទៅតាមកម្មវត្ថុនៅពេលខ្លះការរកឃើញអ្វីដែលធំធេងបំផុតនៅក្នុងផ្នែកចិត្តវិទ្យានិងភាពជោគជ័យគឺការរកឃើញឧបសគ្គដែលរារាំងខាំងខត់ខ្លួនឯងជាមួយនឹងជីវិតដ៏សែនពិសេសនោះរមែងជាទស្សនៈអវិជ្ជមានដែលមានចំពោះខ្លួនអ្នកផ្ទាល់និងអ្នកដទៃប៉ុណ្ណោះអ្នកត្រូវស្វែងយល់ដោយវឹកហាត់ចិត្តគំនិតនៅក្នុងការរៀនផ្ដល់គុណតម្លៃក៏ដូចជាផ្នែកល្អៗនៅក្នុងគ្រប់មនុស្សដែលអ្នកបានធ្វើប្រសពជាមួយរួមទាំងហេតុការណ៍ដែលបានកើតឡើងនៅក្នុងជីវិតរបស់អ្នកមានវិធីដ៏ត្រឹមត្រូវចិត្តសាស្ត្រដ៏ត្រឹមត្រូវដែលនឹងជួយអ្នកអាចប្រើនៅសក្តានុពលរបស់ខ្លួនយ៉ាងពេញទំហឹងតែម្ដងមនុស្សយើងត្រូវបានបង្កើតមកឲ្យមានក្តីសុខភាពស្ងប់ស្ងាត់សោមនស្សរីករាយនិងរំភើបទៅតាមរបៀបបែបផែននៃជីវិតអ្នកនឹងភ្ញាក់ពីគេងឡើងច្រៀងរាល់ព្រឹកដោយអារម្មណ៍ស្វាហាប់និងស្រស់ស្រាយនៅក្នុងការប្រាជ្ញាចិត្តចាប់ផ្ដើមនៅក្នុងថ្ងៃថ្មីដ៏រីករាយអ្នកមានអារម្មណ៍អស្ចារ្យជាមួយនឹងខ្លួនឯងនិងទំនាក់ទំនងជាមួយនឹងបុគ្គលដទៃអ្នកនឹងសប្បាយរីករាយជាមួយនឹងការងារនិងពេញចិត្តដែលបានច្នៃប្រឌិតស្នាដៃដែលមានភាពសំខាន់ឡើងដូច្នេះគោលដៅរបស់អ្នកគួរតែជាការប្រើជីវិតនៅក្នុងបែបដែលទទួលអារម្មណ៍នៅក្នុងលក្ខណៈគ្រប់ពេលនៅក្នុងឋានៈជាបុគ្គលដែលមានភាពពេញវ័យអ្វីផ្សេងៗដែលអ្នកធ្វើនៅក្នុងថ្ងៃនីមួយៗគួរតែជួយបំពេញសក្តានុពលដល់ខ្ពស់បំផុតរបស់ខ្លួនឯងអ្នកគួរតែរីករាយនៅពេលទាំងឡាយដែលអ្នកបានទទួលគ្រប់ផ្នែកបើអ្នកពុំមានក្តីសុខឬមានអារម្មណ៍មិនពេញចិត្តជាមួយផ្នែកណាមួយនៅក្នុងជីវិតរបស់អ្នកទេគឺវាមានន័យថាមិនខុសអ្វីអំពីភាពក្រផុសប្រក្រតីដែលបានកើតឡើងជាមួយនឹងកំណត់អារម្មណ៍ក៏ដូចជាទង្វើនិងសកម្មភាពរបស់អ្នកហើយជាការពិតណាស់ដែលថាអ្នកចាំបាច់ត្រូវទៅចាប់ដើមរកដំណោះស្រាយភ្លាមៗចំពោះរឿងនេះចំណុចចាប់ដើមនៅក្នុងការទាញយកសក្តានុពលឲ្យចេញមកយ៉ាងពេញលេញគឺការមើលធ្លុះថាខ្លួនអ្នកមានគុណតម្លៃចំពោះខ្លួនឯងដ៏ពិតប្រាកដនិងមានភាពសំខាន់ចំពោះសង្គមដែលអ្នកកំពុងតែរស់នៅមិនថាអ្នកនៅទីណាមិនថាអ្នកនឹងធ្វើឬក៏មិនបានធ្វើអ្វីទេនៅក្នុងអតីតកាលអ្នកត្រូវស្គាល់រឿងរ៉ាវប្រមាណចំណុចនេះដែលជាទឹកតាំងបញ្ជាក់ថាអ្នកគឺជាបុគ្គលវិជ្ជមានដ៏ពិតប្រាកដនឹងជាបុគ្គលដែលផ្ដល់ភាពសំខាន់ចំពោះខ្លួនឯងប្រកបទៅដោយនៃវិជ្ជមាននិងនៃស្ថាបនានិងសក្តានុពលដ៏ខ្ពស់ខ្ញុំចង់ឲ្យអ្នកចាំថាអ្នកគឺជាមនុស្សល្អអ្នកគឺជាមនុស្សអស្ចារ្យដ៏ពិតប្រាកដអ្នកមានគុណតម្លៃលើពីអ្វីដែលយកមកវាស់ជាតួលេខបានទៅទៀត
មិនថាមានអ្នកណាល្អឬក៏ពោពេញទៅដោយទេពកោសលជាងអ្នកទេនៅពេលណាដែលអ្នកមានអារម្មណ៍សង្ស័យនៅក្នុងរឿងនេះគុណតម្លៃរបស់អ្នកពេលនោះអ្នកក៏នឹងចាប់ផ្ដើមចោទសួរខ្លួនឯងអារម្មណ៍មិនពេញចិត្តភាគច្រើនសត្វតែមានឫសគល់មកពីការមិនព្រមទទួលស្គាល់ថាខ្លួនឯងជាមនុស្សល្អនិងមានគុណតម្លៃអ្នកមានភាពសំខាន់នៅក្នុងរឿងគ្រប់យ៉ាងលំដាប់បឋមអ្នកគឺជាមនុស្សសំខាន់ចំពោះខ្លួនអ្នកផ្ទាល់និងសង្គមដែលនៅជុំវិញអ្នកអ្នកគួរតែជាបុគ្គលម្នាក់អ្នកគឺជាមនុស្សដែលផ្ដល់ភាពសំខាន់គ្រប់យ៉ាងដល់អ្នកឃើញឬឮនៅក្នុងពិភពរបស់អ្នកมันមានអ្វីដែលនឹងមានភាពសំខាន់ឡើងមកបានលើកលែងតែអ្នកផ្ដល់ភាពសំខាន់ចំពោះវាអ្នកនៅមានភាពសំខាន់ចំពោះឪពុកម្ដាយបងប្អូនវិនាទីដែលអ្នកបើកភ្នែកមកនៅក្នុងពិភពលោកនេះគឺជាអំឡុងពេលដ៏ល្អបំផុតនៅក្នុងជីវិតរបស់អ្នកហើយពេលដែលអ្នកធំនឹងក្តីឡើងស្ទើរតែគ្រប់យ៉ាងដែលអ្នកធ្វើសិតសឹងតែមានន័យចំពោះបុគ្គលទាំងអស់នោះដូចគ្នាអ្នកមានភាពសំខាន់ចំពោះគ្រួសាររបស់អ្នកប្តីប្រពន្ធកូននិងក្រុមមនុស្សដែលអ្នកសេពគប់ជាមួយអ្វីដែលអ្នកនិយាយឬក៏ធ្វើនោះគឺវាជាឥទ្ធិពលទៅដល់ពួកគេយ៉ាងសម្បើមណាស់អ្នកមានភាពសំខាន់ចំពោះអង្គភាពស្ថាប័ននិងក្រុមហ៊ុនអតិថិជនមិត្តរួមការងារនិងសហគមន៍ដែលអ្នករស់នៅអ្វីដែលអ្នកធ្វើឬក៏មិនបានធ្វើវាអាចប៉ះពាល់យ៉ាងធំធេងចំពោះជីវិតនិងតំណែងការងាររបស់អ្នកដទៃមានអារម្មណ៍ថាខ្លួនឯងគឺជាមនុស្សសំខាន់គឺវាជាឥទ្ធិពលយ៉ាងខ្លាំងចំពោះជីវិតរបស់អ្នកបុគ្គលដែលមានក្តីសុខនិងជោគជ័យសិតសឹងតែមានអារម្មណ៍ថាខ្លួនឯងមានគុណតម្លៃនិងមានភាពសំខាន់ពីព្រោះពួកគេមានអារម្មណ៍និងសម្ដែងចេញមកដូចនោះវាបានคล้ายទៅជារឿងដ៏ស្មោះត្រង់បំផុតអ្នកមិនដែលមានក្តីសុខនិងបាក់ទឹកចិត្តនិងមានអារម្មណ៍ថាខ្លួនឯងគ្មានតម្លៃនិងមិនមានភាពសំខាន់ពួកគេមានអារម្មណ៍អស់សង្ឃឹមនិងមិនឃើញអំពីគុណតម្លៃរបស់ខ្លួនថែមទាំងកើតមានអារម្មណ៍មួយថាខ្ញុំល្អមិនគ្រប់គ្រាន់លទ្ធផលដែលកើតមកគឺពួកគេកំណឹងផ្ទុះអារម្មណ៍ដាក់ពិភពលោកទៅជុំវិញខ្លួននិងបញ្ចេញសកម្មភាពបែបធ្វើបាបខ្លួនឯងនិងអ្នកដទៃពួកគេមិនដឹងឡើយថាតាមពិតទៅខាងក្នុងខ្លួនគឺមានរឿងល្អច្រើនណាស់ដែលគ្រាន់តែថាយើងពុំដែលបានសន្ទនាជាមួយនឹងខ្លួនឯងដោយរឿងវិជ្ជមាននិងស្ថាបនាដើម្បីស្វែងរកផ្នែកដ៏ល្អបំផុតសម្រាប់ខ្លួនយើងឡើយអ្នកមានសក្តានុពលដ៏ឥតដែនកំណត់ទេនៅក្នុងការកសាងឱកាសនៅក្នុងជីវិតនិងពិភពលោករបស់អ្នកតាមដែលអ្នកប្រាថ្នាអ្នកពុំអាចប្រើសក្តានុពលដែលមានបានទាំងអស់ទេទោះបីនៅកើតឡើងប្រមាណ100,000ប្រមាណ1000ជាតិទៀតក៏ដោយចុះមិនថាអ្នកនឹងធ្វើអ្វីសម្រេចមកតាំងតពីអតីតកាលរហូតមកដល់ពេលនេះក៏ដោយចុះវាគ្រាន់តែជាសញ្ញាចាប់ផ្ដើមអ្វីដែលអ្នកនឹងអាចធ្វើបានតែប៉ុណ្ណោះរឹតតែនៅក្នុងបច្ចុប្បន្នភាពរបស់អ្នកមានទេពកោសល្យនិងសមត្ថភាពច្រើនប៉ុណ្ណាក្នុងពេលអនាគតអ្នកកាន់តែអនុវត្តសក្តានុពលនោះកាន់តែល្អឡើងល្អឡើងនៅក្នុងជីវិតភាពជឿជាក់ថាខ្លួនឯងមានសក្តានុពលដែលដាច់កំណត់ចាត់ទុកថាជាកូនសោដ៏សំខាន់ឈ្មោះទៅកាន់ខ្លាយទៅជាអ្វីគ្រប់យ៉ាងដែលអាចមានបានដល់ពិតប្រាកដអ្នកបង្កើតពិភពលោករបស់ខ្លួនឯងតាមរយៈគំនិតនិងជំនឿរបស់អ្នកជ
ជំនឿគឺជាអ្វីដែលកំណត់សភាពពិតជាក់ស្ដែងនៅក្នុងជីវិតរបស់អ្នកឡើងមកនិងគ្រប់ជំនឿរបស់អ្នកសិតសឹងតែជាអ្វីដែលអ្នកទទួលបានតាមរយៈការយល់ដឹងចាប់ផ្ដើមដំបូងពីពេលដែលអ្នកនៅកូនង៉ែតកូនង៉ែតទីរួមម្ល៉េះរឿងដែលគួរឲ្យចម្លែកនោះគឺជំនឿអវិជ្ជមានជំនឿដែលមានតែភាពរឹតបន្តឹងចំពោះខ្លួនឯងនិងចំងល់ដែលចូលមកជ្រៀតជ្រែកក្តីសោកនិងភាពជោគជ័យរបស់អ្នកវាគឺមានឫសគល់មកតពីការគិតនិងរឿងដែលអ្នកប្រើអេរិយាបថនៅក្នុងរឿងប្រចាំថ្ងៃនោះឯងនៅពេលដែលអ្នកចាប់ផ្ដើមចោទសួរខ្លួនឯងនិងជំនឿអវិជ្ជមានទាំងអស់នោះហើយងាកមកអភិវឌ្ឍជំនឿវិជ្ជមានប្រកបទៅដោយនៃស្ថាបនាដែលនឹងជំរុញសក្តានុពលដ៏គួរឲ្យស្ញប់ស្ញែងនៅក្នុងខ្លួនដ៏ពិតប្រាកដជីវិតរបស់អ្នកក៏នឹងចាប់ផ្ដើមប្រែប្រួលភ្លាមៗចាក់ជាមិនខានអ្នកត្រូវចាំថាអ្នកមានសិទ្ធិសេរីភាពនៅក្នុងការជ្រើសរើសជានិច្ចថាគំនិតរបស់អ្នកគួរតែមានដំណើរការយ៉ាងដូចម្ដេចហើយជីវិតរបស់អ្នកគួរតែដើរទៅមុខនៅក្នុងទិសដៅណារឿងមួយដែលអ្នកគ្រប់គ្រងបានសរុបនោះគឺគំនិតរបស់អ្នកដោយអ្នកអាចជ្រើសរើសថានឹងគិតយ៉ាងមានក្តីសុខនិងមានក្តីសង្ឃឹមហើយនឹងក្រាបផ្លូវនាំទៅកាន់ទង្វើនិងលទ្ធផលនៅក្នុងនៃវិជ្ជមានឬអ្នកក៏អាចបញ្ចប់ទៅដោយការជ្រើសរើសនិងគិតនៅក្នុងផ្លូវអវិជ្ជមានឬគិតរបៀបប្រតិបត្តិជាមួយខ្លួនឯងនិងពញ្ញាអ្នកមិនឲ្យរីកចម្រើនទៅមុខបានឡើយគំនិតរបស់អ្នកប្រៀបដូចជាសួនក្រោយផ្ទះអញ្ចឹងដែរបើអ្នកមិនយកចិត្តទុកដាក់មើលថែទាំដើមឈើដែលដាំទុកស្មៅក៏នឹងលូតលាស់ដោយខ្លួនឯងដោយអ្នកពុំចំបាច់ស្រោចទឹកដាក់ជីផ្សេងៗឡើយបើអ្នកពុំសាបព្រោះនិងអប់រំគំនិតនៅក្នុងផ្លូវវិជ្ជមានរបស់អ្នកដោយការតាំងចិត្តទេគំនិតនៅក្នុងផ្លូវអវិជ្ជមានក៏នឹងចំនួនកន្លែងចូលមកដោយភ្លាមៗការប្រៀបធៀបដ៏សាមញ្ញជាមួយនឹងសួនក្រោយផ្ទះនេះគឺជាទឹកតាំងដើម្បីបញ្ជាក់ឲ្យឃើញនៅក្នុងន័យថាហេតុអ្វីមនុស្សជាច្រើនមិនមានក្តីសុខដោយការពុំធ្លាប់ដឹងពីមូលហេតុដ៏ពិតប្រាកដតើសោះអ្នកត្រូវបានបញ្ជូនមកនៅកាន់ចំពោះទ្វីបនេះជាមួយនឹងជោគកវេសនាដ៏ធំធេងអ្នកត្រូវកំណត់ឲ្យមកធ្វើអ្វីដ៏វិសេសវិសាលជាមួយនឹងខ្លួនឯងអ្នកមានទេពកោសលសមត្ថភាពរបៀបគិតសតិបញ្ញានិងបទពិសោធន៍ដែលបូកផ្សំបែបមិនដូចអ្នកណាតើបអ្នកខុសប្លែកពីនរណាក៏ដែរដែលធ្លាប់មានរស់រានមានជីវិតនៅក្នុងលោកនេះអ្នកត្រូវឆ្នៃឡើងឲ្យជោគជ័យនិងត្រូវឆ្នៃឡើងឲ្យជួបអ្វីដែលធំធេងការទទួលស្គាល់ឬមិនទទួលស្គាល់នៅក្នុងចំណុចនេះគឺជាអ្នកកំណត់ទំហំនៃគោលដៅរបស់អ្នកការតស៊ូរបស់អ្នកនៅពេលដែលប្រទះជាមួយនឹងភាពលំបាកនិងភាពជោគជ័យរបស់អ្នករួមទាំងទិសដៅនិងកម្មវត្ថុរបស់អ្នកផងដែរมันមានអ្វីដែលកំណត់ថាអ្នកអាចធ្វើអ្នកអាចខ្លាយទៅជាឬអ្វីបានលើកឡើងទៅថាអ្នកនឹងកំណត់ដែនកំណត់នោះនៅក្នុងខ្លួនរបស់អ្នកតែប៉ុណ្ណោះសត្រូវដ៏កាចសាហាវបំផុតដែលអ្នកបានជួបនៅក្នុងជីវិតនោះគឺការសង្ស័យក៏ដូចជាការភ័យខ្លាចរបស់អ្នកវាគឺជាជំនឿដែលសម្លាប់អ្នកវាគឺជាជំនឿដែលអវិជ្ជមានដោយអ្នកទទួលស្គាល់យ៉ាងអស់ពីចិត្តរហូតដល់ថ្នាក់ឈប់គិតនិងហ៊ានបង្កើតអ្វីដែលអស្ចារ្យសម្រាប់ខ្លួនឯងទៅទៀតត្បិតអ្នកបាក់ស្មារតីដោយសារតែជំនឿទាំងអស់នោះវិលៀមសេកស្ពៀរបាននិយាយថាអ្វីដែលកន្លងផុតវាគ្រាន់តែជាការសាកល្បងប៉ុណ្ណោះអ្វីគ្រប់យ៉ាងដែលធ្លាប់កាត់ឡើងចំពោះរូបអ្នកនៅក្នុងអតីតកាលវាគ្រាន់តែថា
អ្នកបានត្រៀមខ្លួនឲ្យព្រមសម្រាប់ជីវិតដ៏អស្ចារ្យដែលរង់ចាំអ្នកនៅក្នុងអនាគតបន្តចូលចាំច្បាប់នេះទុកទៅចោះមិនថាអ្នកមកពីណាអ្វីដែលសំខាន់នោះគឺថាតើអ្នកនឹងទៅណាកំណត់ឲ្យច្បាស់នៅជំនឿអវិជ្ជមានដែលពាក់ព័ន្ធទៅនឹងសមត្ថភាពរបស់អ្នកឬក៏ស្ថានភាពដែលអ្នកកំពុងតែប្រព្រឹត្តអាចកំពុងអូសទាញអ្នកមិនឲ្យឈានជើងទៅមុខហើយចោទសួរខ្លួនឯងថាបើវាពុំមែនជាការពិតវិញនោះនឹងមានអ្វីកើតឡើងប្រសិនបើទេពកោសលនិងសមត្ថភាពទាំងឡាយចាំបាច់ចំពោះភាពជោគជ័យគ្រប់គ្រប់ផ្នែករបស់ជីវិតនឹងមានអ្វីកើតឡើងប្រសិនបើអ្នកពុំមានដែនកំណត់ណាមួយសោះគោលដៅណាដែលអ្នកកំណត់ទុកឲ្យខ្លួនឯងបើអ្នកដឹងថានឹងមានឱកាសជោគជ័យ 100% រាប់ចាប់តាំងតពីថ្ងៃនេះអ្នកនឹងធ្វើអ្វីដែលខុសប្លែកពីមុនដើម្បីបាននៃក្តីសុខនិងសម្រេចទៅតាមបំណងប្រាថ្នាដែលពិតប្រាកដអ្នកត្រូវតែចាប់ផ្ដើមដោយភាពច្បាស់លាស់និងឥតខ្ចោះដែលពាក់ព័ន្ធជាមួយនឹងបុគ្គលដែលអ្នកចង់ក្លាយទៅជាជីវិតដែលអ្នកចង់គ្រប់គ្រងនិងមានគុណសម្បត្តិចរិតលក្ខណៈបែបណាបើអ្នកបានក្លាយទៅជាមនុស្សអស្ចារ្យបំផុតតាមដែលអ្នកអាចធ្វើទៅបានចិត្តវិទ្យាបាននិយាយថាបុគ្គលដែលឈរនៅចំណុចខ្ពស់បំផុតនៅក្នុងជីវិតគឺជាមនុស្សដែលមានក្តីសុខដ៏ពិតប្រាកដមាននូវអារម្មណ៍ស្ងប់ស្ងាត់ជាមួយនឹងអ្វីដែលខ្លួនឯងមាននិងពិភពលោកដែលរស់នៅមានទំនុកចិត្តគិតវិជ្ជមានមានមន្តស្នេហ៍មានអារម្មណ៍ថាខ្លួនឯងបានប្រើសក្តានុពលយ៉ាងពេញទំហឹងរីករាយជាមួយនឹងគ្រប់យ៉ាងនៅក្នុងជីវិតដោយអារម្មណ៍ស្វាហាប់នឹងអារម្មណ៍វិជ្ជមានយ៉ាងល្អខ្លាំងនៅក្នុងជីវិតបើពាក្យបរិយាយខាងដើមនឹងកោដៅដែលល្អបំផុតសម្រាប់អ្នកនៅក្នុងច្រើនខែតទៅមុខទៀតអ្នកអាចអនុវត្តនៅលំហាត់នេះដើម្បីប្រៀបធៀបរូបភាពនៃអ្នកស្រមៃនៅក្នុងអនាគតដោយអ្នកស្រមៃថាអ្នកអាចមានដំបងសិលដែលអាចហោះទៅវិញទៅមកនៅលើអាកាសនឹងធ្វើឲ្យជីវិតរបស់អ្នកអស្ចារ្យនៅក្នុងផ្នែកសំខាន់នៃជីវិតដោយអ្នកកំណត់ថាអ្នកនឹងមានក្តីសុខឬក៏មានក្តីសុខដូចជាអាជីពការងារនិងចំណូលគ្រួសារនិងតំណែងតំណងសុខភាពនិងរាងកាយក៏ដូចជាស្ថានភាពហិរញ្ញវត្ថុមួយនៅក្នុងចំណោមសកម្មភាពដ៏សំខាន់បំផុតរបស់អ្នកដែលជោគជ័យគឺការគិតប្រកបទៅដោយរឿងវិជ្ជមាននិងអារម្មណ៍វិជ្ជមានដោយអ្នកក៏នឹងគ្រងរូបភាពដែលល្អឥតខ្ចោះសម្រាប់ខ្លួនឯងគ្រប់គ្រប់ផ្នែកនៃក្នុងជីវិតនិយាយឲ្យងាយយល់គឺអ្នកកំពុងតែវឹកហាត់ការគិតបែបដែលគ្មានដែនកំណត់ឲ្យស្រមៃថាអ្នកមានពេលវេលានិងលុយកាក់មហាសាលមានមិត្តភ័ក្តិជាអ្នកស្គាល់ច្រើនមានការសិក្សានិងបទពិសោធន៍ហូរហៀរមានទេពកោសល្យនិងសមត្ថភាពតាមដែលអ្នកប្រាថ្នាចង់មានឬអ្វីមួយដែលធ្វើអ្វីក៏ដោយបើអ្នកគ្រប់គ្រងគ្រប់យ៉ាងដែលលើកឡើងអ្នកចង់ធ្វើអ្វីជាមួយជីវិតខ្លះក្រោយពេលដែលធ្វើលំហាត់នេះអ្នកក៏នឹងដោះលែងឲ្យគំនិតនោះមានសេរីភាពពីដែនកំណត់ផ្សេងៗនៅក្នុងជីវិតអ្នកវឹកហាត់ខ្លួនឯងឲ្យគិតបែបគ្មានទីបញ្ចប់ជាលក្ខណៈពិសេសមួយដែលបានជួយអ្នកក៏ដូចជាបុគ្គលអស្ចារ្យជាច្រើនដែលបានសម្រេចកម្មវត្ថុនៅក្នុងជីវិតរបស់គេរួមទាំងបុគ្គលដែលកសាងស្នាដៃបានយ៉ាងអស្ចារ្យបំផុតសម្រាប់អាជីពរចនាអនាគតរបស់គេដោយរឿងល្អៗចូលគិតបែបថយពីអតីតកាលដោយនឹកទៅដល់ពេលនៅក្នុង5ឆ្នាំតទៅមុខដោយងាកមកមើលខ្លួនឯងនៅក្នុងរូបភាពនៃពេលបច្ចុប្បន្នបន្ទាប់មកឆ្លើយនឹងសំណួរនេះបើអ្នកមានអាជីពការងារឬក៏ជំនួញដែលល្អឥតខ្ចោះនៅក្នុងពេល5ឆ្នាំទៅមុខថាតើវានឹងមានលក្ខណៈបែបណាអ្នកនឹងមានចំណូលប៉ុន្មានស្ថានភាពរបស់អ្នកក៏នឹងខុសពីបច្ចុប្បន្នទេហេតុអ្វី
បានជាអ្នកមិនតាន់ប្រើជីវិតបែបនោះហេតុអ្វីបានជាអ្នកមិនតាន់មានក្តីសុខជាមួយនឹងអាជីពនិងចំណូលដែលអ្នកស្រមៃទៀតបើអ្នកមានគ្រួសារទំនាក់ទំនងផ្ទះសម្បែងក៏ដូចជាបែបបទនៃការប្រើប្រាស់ជីវិតដែលល្អឥតខ្ចោះនៅក្នុងពេល5ឆ្នាំទៅមុខតើវានឹងមានមុខមាត់បែបណាហើយវានឹងខុសប្លែកពីបច្ចុប្បន្នយ៉ាងដូចម្តេចទៅអ្វីដំបូងដែលអ្នកអាចធ្វើបានគឺចាប់ផ្ដើមបង្កើតជីវិតផ្ទាល់ខ្លួនដែលល្អឥតខ្ចោះហើយតើតើជីវិតដែលល្អឥតខ្ចោះដែលអ្នកស្រមៃនោះគឺជាអ្វីទៅបើអ្នកមានសុខភាពនិងរាងកាយដែលល្អឥតខ្ចោះនៅក្នុង5ឆ្នាំតទៅមុខអ្នកនឹងមើលឃើញអ្នកនឹងមានទម្ងន់ប្រមាណអ្នកនឹងវឹកហាត់ញឹកញាប់ប្រមាណដងនៅក្នុងមួយថ្ងៃមួយថ្ងៃឬនៅក្នុងមួយសប្តាហ៍នីមួយនីមួយអ្នកនឹងញ៉ាំអាហារអ្វីដែលសំខាន់បំផុតសម្រាប់រូបកាយរបស់អ្នកដែលខុសពីបច្ចុប្បន្នយ៉ាងដូចម្តេចអ្វីដំបូងដែលអ្នកចាប់ផ្ដើមធ្វើឈប់ធ្វើដើម្បីឲ្យមានសុខភាពល្អជាចុងក្រោយបើអ្នកមានស្ថានភាពហិរញ្ញវត្ថុដែលល្អឥតខ្ចោះនៅក្នុងពេល5ឆ្នាំទៅមុខអ្នកក៏នឹងមានកម្រិតណាអ្នកនឹងមានលុយនៅក្នុងធនាគារប៉ុណ្ណាអ្នកនឹងមានចំណូលពីការវិនិយោគនៅក្នុងមួយខែមួយខែឬក៏មួយឆ្នាំមួយឆ្នាំប្រហែលទៅអ្វីដំបូងដែលអ្នកអាចធ្វើបានគឺជាអ្វីទៅនិយាយរួមរំហាត់នៃការក្រវីដំបងសិលនេះគឺគេចង់ឲ្យយើងមានការស្រមៃធំចាប់ផ្ដើមដោយការឲ្យនិយមន័យដែលមានភាពច្បាស់លាស់ពាក់ព័ន្ធទៅនឹងបុគ្គលដែលអ្នកមានក្តីស្រមៃចង់ខ្លាយទៅជានិងប្រើជីវិតដែលល្អឥតខ្ចោះតាមបែបដែលអ្នកចង់គ្រប់គ្រងសម័យថាអ្នកមានដំបងសិលដែលអាចក្រវីដាក់ទុននីតិការងារគ្រួសារទំនាក់ទំនងសុខភាពក៏ដូចជាស្ថានភាពហិរញ្ញវត្ថុរបស់អ្នកអ្នកនឹងធ្វើវាឲ្យល្អឥតខ្ចោះបានយ៉ាងណាទៅហាត់គិតបែបដែលគ្មានដែនកំណត់ដើម្បីដោះលែងកំណត់ខ្លួនឯងឲ្យមានសេរីភាពនៅក្នុងបញ្ហាជីវិតប្រចាំថ្ងៃសម្រាប់ចិត្តថាអ្វីគឺជាអ្នកដែលអ្នកស្រមៃមុននឹងសម្រេចមិនថាអ្វីដែលអាចទេរួចរចនាអនាគតនៅក្នុងក្តីស្រមៃដើម្បីឲ្យអ្នកមានអំណាចគ្រប់គ្រងជីវិតរបស់ខ្លួនឯងបានយ៉ាងពេញទីជ្រើសរើសគោលដៅមួយយ៉ាងប្រសិនបើអ្នកអាចធ្វើបានសម្រេចនៅក្នុងរយៈពេល24ម៉ោងនិងផ្ដល់ផលវិជ្ជមានយ៉ាងធំធេងចំពោះជីវិតរបស់អ្នកកំណត់ដំណោះស្រាយនឹងត្រូវធ្វើអ្វីមួយយ៉ាងដោយភ្លាមៗដើម្បីបង្កើតជីវិតនៅក្នុងក្តីស្រមៃរបស់អ្នកឡើងមករាល់បណ្ដាអារម្មណ៍អវិជ្ជមានគឺនឹងត្រូវភ្ញួយឡើងនៅពេលដែលយើងមានប្រតិកម្មធ្ងន់ហួសហេតុចំពោះការបរាជ័យឬក៏ភាពស្មុគស្មាញដែលកើតឡើងដោយមិនបានគិតដូចមុននោះអ្វីដែលសំខាន់បំផុតនោះគឺអ្នកគួរតែពិគ្រោះអ្វីដែលកើតឡើងយ៉ាងប្រុងប្រយ័ត្នដើម្បីឲ្យប្រាកដថាអ្នកបានយល់ច្បាស់ហើយនឹងដឹងថាត្រូវធ្វើអ្វីដើម្បីទប់ទល់ជាមួយវាមុនដំបូងគឺអ្នកត្រូវតែបែងចែកភាពខុសគ្នារវាងការពិតនិងបញ្ហាឲ្យបានសិនវិធីសង្កេតងាយងាយការពិតគឺអ្វីដែលមិនអាចផ្លាស់ប្ដូរអាយុរបស់អ្នកគឺជាការពិតអាកាសធាតុគឺជាការពិតអ្វីដែលពិបាកថេរទាំងឡាយទាំងអស់គឺសុទ្ធសឹងតែជាការពិតអ្នកមិនអាចផ្លាស់ប្ដូរវាបានវាគឺជាការពិតមួយនៅក្នុងចំណោមកូនសោដ៏សំខាន់ឈ្មោះទៅកាន់ក្តីសុខនោះគឺការសម្រេចចិត្តយ៉ាងជាក់លាក់ថាអ្នកនឹងមិនមួម៉ៅឬក៏ឆាប់ខឹងព្រោះការគិតដូចតែអ្នកមិនមួម៉ៅដាក់វត្ថុនិងមិនខឹងដាក់គ្រឿងសង្ហារឹមរបស់អ្នកពេលអ្នកដើរបុកវាជាដើមដោយអ្នកធ្វើបានត្រឹមតែទទួលស្គាល់និងផ្លាស់ប្ដូរជីវិតរបស់អ្នកឲ្យសមមាត្រទៅនឹងការពិតប៉ុណ្ណោះបើដូច្នេះទៅអ្វីជាបញ្ហាបញ្ហាគឺជាអ្វីដែលអ្នកអាចធ្វើវាបានក
ោលដៅដែលមិនទាន់ធ្វើគឺបញ្ហាឧបសគ្គដែលរារាំងខាងខត់ផ្លូវចិត្តរបស់អ្នកគឺបញ្ហាអ្នកអាចប្រើល្បិចកលនិងសមត្ថភាពដើម្បីដោះស្រាយបញ្ហានិងទម្លុះគោលដៅបានដោយបញ្ហាគ្រាន់តែជាបញ្ហាបញ្ហាប្រឈមដែលអ្នកត្រូវទប់ទល់នៅក្នុងពេលដែលអ្នករស់រានមានជីវិតប៉ុណ្ណោះជីវិតរបស់អ្នកបែងចែកជា2គឺអតីតកាលនិងអនាគតកាលបច្ចុប្បន្នវាគ្រាន់តែជាពេលវេលាដែលសេសសល់ដែលខណ្ឌកណ្ដាលរវាងពេលវេលានោះសំណួរគឺយើងនឹងដាក់ការពិតនៅក្នុងអតីតឬក៏អនាគតហើយបញ្ហានៅក្នុងអំឡុងពេលណាការពិតគឺការពិតភាគច្រើនដែលធ្វើឲ្យអ្នកមិនមានក្តីសុខសុទ្ធសឹងតែជាទង្វើនៅក្នុងអតីតអ្វីដែលកើតឡើងនៅក្នុងអតីតគឺជាការពិតព្រោះយើងមិនអាចត្រឡប់ទៅផ្លាស់ប្ដូរអ្វីបាននេះគឺជាបញ្ហាសំខាន់ដែលត្រូវយល់មនុស្សភាគច្រើនតែងតែកើតទុក្ខនិងមិនមានក្តីសុខនៅក្នុងបច្ចុប្បន្នព្រោះមានអ្វីមួយយ៉ាងដែលមិនដូចតាមអ្វីដែលរំពឹងទុកនៅក្នុងអតីតកាលតែដែលហេតុថាវាកើតឡើងទៅហើយវារមែងคล้ายទៅជាការពិតដែលមិនអាចផ្លាស់ប្ដូរបានតើពុំមានប្រយោជន៍ដែលយើងនឹងមោះម៉ៅជាមួយនឹងការពិតណាក៏ដោយចោះនៅក្នុងផ្លូវបញ្ច្រាស់នេះបញ្ហានៅក្នុងអនាគតបញ្ហារឿងដែលអ្នកអាចធ្វើជាមួយវាក៏បានអ្នកអាចប្រើល្បិចកលនិងសមត្ថភាពដើម្បីបង្កើតលទ្ធផលដែលខុសប្លែកលទ្ធផលនៅក្នុងអនាគតសិតតែត្រូវកំណត់ដោយអ្វីដែលអ្នកធ្វើនៅក្នុងគ្រាបច្ចុប្បន្ននេះឯងរឿងមួយដែលអ្នកអាចគ្រប់គ្រងស្ថានភាពអវិជ្ជមានបានគឺអ្នកត្រូវធ្វើការវិភាគឲ្យម៉ត់ចត់ដោយធ្វើការបង្កើតសំណួរអាចទៅរួចទេដែលអ្នកនឹងមួម៉ៅក្តៅក្រហាយបែកអារម្មណ៍នៅពេលអ្នកបង្កើតសំណួរនិងព្យាយាមធ្វើការស្វែងយល់នៅក្នុងស្ថានភាពឬក៏ផ្លាស់ប្ដូរអ្វីដែលកើតឡើងអ្នកអាចចោទសួរសំណួរខាងក្រោមនេះដើម្បីគ្រប់គ្រងស្ថានភាពនីមួយនីមួយដែលកើតឡើងមានអ្វីកើតឡើងឲ្យប្រកបនៅក្នុងរយៈពេលដំបូងចូលអត់ធ្មត់ព្យាយាមផ្ដោតទៅលើភាពត្រឹមត្រូវច្បាស់លាស់របស់ពណ៌ណាមួយជាមិនសិនចូលហាមខត់ចិត្តមិនឲ្យវាលោកឬក៏ចោទទោសនរណាម្នាក់ឬអ្វីម្យ៉ាងដែលជាដើមហេតុរបស់រឿងដែលកើតឡើងចូលផ្ដោតអារម្មណ៍ជាមួយនឹងការបង្កើតរូបភាពច្បាស់លាស់ជំនួសវិញចូលកុំសម្រេចចិត្តយ៉ាងច្បាស់លាស់ដែលនឹងរំងាប់សតិអារម្មណ៍ចូលគិតទៅដល់ភាពច្បាស់លាស់របស់រឿងដែលវិជ្ជមានក៏ដូចជារឿងអវិជ្ជមាននិងផ្ដល់ភាពសំខាន់ចំពោះរឿងណាដែលសំខាន់សម្រាប់អ្នក Stephen Covey បានពោលថាចូលព្យាយាមស្វែងយល់សិនហើយចងចាំឲ្យអ្នកដទៃយល់ចូលផ្ដោតអារម្មណ៍ជាមួយនឹងការស្វែងយល់ស្ថានភាពឲ្យបានច្បាស់លាស់សិនកុំតន់ប្រញាប់សម្រេចឬក៏សន្និដ្ឋានចូលកិច្ចវេះនិន្នាការដែលនឹងសរុបថាគ្រប់យ៉ាងគឺជាមហន្តរាយទាំងអស់កុំគិតឬស្មានខ្លួនឯងថាស្ថានភាពនៅក្នុងខ្លួនអាក្រក់បំផុតព្រោះចុងក្រោយហើយស្ថានភាពភាគច្រើនក៏ពុំបានចេញមកអាក្រក់ដោយតែបានបង្ហាញឲ្យឃើញនៅក្នុងចំណុចដំបូងឡើយកុំច្រឡំរវាងតំណាក់តំណងជាមួយហេតុផលកុំស្មានខ្លួនឯងថាជាហេតុការដែលបានកើតឡើងនៅក្នុងពេលតែមួយហេតុការមួយអាចនឹងមានដើមហេតុការមួយផ្សេងទៀតការយល់ច្រឡំដូចនេះគឺនាំទៅកាន់ការសរុបនឹងការធ្វើឲ្យការសន្និដ្ឋានដែលជាការពិតនៅក្នុងទីបំផុតនៅក្នុងច្រើនករណីហើយដែលវាកើតឡើងទើបមានអ្វីដែលតេតិនជាមួយនឹងគ្នាតតែសោះត្រូវចាំថាគោលដៅនៅក្នុងជីវិតរបស់អ្នកគឺការមានក្តីសុខសេចក្តីសុខនិងភាពស្ងប់ស្ងាត់នៅក្នុងជីវិតរបស់អ្នកដែលត្រូវចាត់ទុកថាគឺជាគោលដៅខ្ពស់បំផុតនៅក្នុងជីវិតនៃបុគ្គលទាំងឡាយរួមទាំងអ្នកដែរ
ដូច្នេះហើយសមត្ថភាពដែលនឹងមានក្តីសុខនោះគឺជារង្វាស់នៃភាពជោគជ័យដ៏ពិតប្រាកដរបស់អ្នកនៅក្នុងឋានៈជាបុគ្គលម្នាក់នឹងឯងអ្វីដែលល្អគឺពុំធ្លាប់មានពេលណាទេនៅក្នុងប្រវត្តិសាស្ត្រដែលជីវិតរបស់អ្នកក៏នឹងមានក្តីសុខនិងសម្រេចទៅតាមគោលបំណងប្រាថ្នាគ្រប់គ្រប់ផ្នែកច្រើនជាងរាល់ថ្ងៃនេះទៅទៀតបច្ចុប្បន្នគឺយើងដឹងពីមូលហេតុដែលធ្វើឲ្យយើងមានឬក៏មិនមានក្តីសុខនៅក្នុងអតីតកាលយ៉ាងដូចម្តេចហើយហេតុដូច្នេះហើយគឺឃើញថាការរៀនផ្ដោតភាពសំខាន់ចំពោះរឿងសំខាន់ដែលអ្នកក៏បីធ្វើនៅក្នុងជីវិតចូលសួរខ្លួនឯងអ្វីគឺជាមេរៀនដែលមានតម្លៃដែលបង្កប់នូវភាពស្មុគស្មាញក៏ដូចជាបញ្ហាហើយអ្នកអាចរៀនសូត្រពីវាដើម្បីក្លាយទៅជាបុគ្គលអស្ចារ្យម្នាក់តាមដែលអ្នកអាចធ្វើទៅបានអ្នកចាំបាច់ត្រូវតែដាក់ដើមទុនខ្លួនឯងច្បាប់នៃការគ្រប់គ្រងបានពោលថានៅពេលដែលអ្នកមានអារម្មណ៍ថាអំណាចគ្រប់គ្រងលើជីវិតរបស់ខ្លួនឯងអ្នកក៏នឹងមានក្តីសុខតែនៅពេលដែលអ្នកមានអារម្មណ៍ថាពុំមានអំណាចគ្រប់គ្រងទៅលើជីវិតខ្លួនឯងឬក៏ជីវិតរបស់អ្នកត្រូវបានគ្រប់គ្រងដោយកត្តាខាងក្រៅឬរឿងផ្សេងៗអ្នកក៏នឹងមិនមានសេចក្តីសុខឡើយនៅក្នុងផ្លូវចិត្តវិទ្យាយើងអាចបែងចែកលក្ខណៈនៃការគ្រប់គ្រងជា2ប្រភេទនៅក្នុងករណីដែលអ្នកជាប្រភេទបុគ្គលដែលត្រូវគ្រប់គ្រងពីរឿងខាងក្នុងអ្នកក៏នឹងមានអំណាចគ្រប់គ្រងជីវិតខ្លួនឯងតែនៅក្នុងករណីអ្នកគឺជាមនុស្សប្រភេទដែលគ្រប់គ្រងពីខាងក្រៅអ្នកក៏នឹងមានអារម្មណ៍ថាអ្នកគ្រប់គ្រងពីអ្នកដទៃឬក៏ស្ថានភាពផ្សេងៗដូចជាចវាយនាយវិក័យប័ត្រទឹកភ្លើងសិតសឹងតែជាអ្វីដែលអ្នកធ្វើមិនបានសោះអ្នកចិត្តវិទ្យាបានបន្ថែមទៀតថាអារម្មណ៍មានឬក៏មិនមានអំណាចគ្រប់គ្រងដែលជាកត្តាសំខាន់ជាងអល់បង្ហាញនៃភាពតានតឹងឬក៏មិនតានតឹងសេចក្តីសុខឬក៏មិនមានក្តីសុខរួមទាំងមានផលចំពោះការព្យាបាទជំងឺស្ទើរតែគ្រប់ប្រភេទដែលមនុស្សកំពុងតែប្រឈមមុខមិនថាជារោគផ្លូវកាយឬក៏រោគផ្លូវចិត្តក៏ដោយចុះគោលដៅតែមួយប្រការរបស់អ្នកដែលសំខាន់បំផុតនោះគឺអ្នកត្រូវកម្ចាត់អារម្មណ៍នៅក្នុងផ្លូវអវិជ្ជមានគ្រប់បែបចោលឲ្យអស់អ្វីដែលល្អគឺយើងអាចកម្ចាត់អារម្មណ៍នៅក្នុងផ្លូវអវិជ្ជមានទាំងឡាយបានដោយបច្ចេកវិទ្យានិងវិធីផ្សេងៗដែលឆ្លងកាត់បទពិសោធន៍មកហើយទទួលលទ្ធផលហើយភាគច្រើនគឺប្រើពេលនៅក្នុងការប្រតិបត្តិត្រឹមតែប៉ុន្មានវិនាទីដោយអ្នកក៏នឹងយល់នៅក្នុងពេលត្រឹមតែមួយប្រភេទភ្នែកប៉ុណ្ណោះ